បងប្អូនអើយពូគាត់កាប់ខ្មៅកាត់អីនៅភ័យភ័យនេះកន្លែងឃ្លាំងតែតែគាត់ឃើញសំណកពោះធំហ៎គាត់ថាធំឥឡូវទៅមើលអស់គ្នាតាអីយ៉ាកដុំឆែបធំហ៎គាត់ថាធំហ៎អូធំហ៎ តយសំណកយ៉ាងតិចកវត្ត ឡើងពួយណា នៅយើងមើលចឹងអត់ដឹងវា ដឹងវានៅនៅនឹងអត់ បើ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 សក់ថ្មីអាចនៅចិត្តចិត្តហ្នឹង តែយូរទេ នេះប្រហែលជាយូរវាដាក់ នេះបងប្អូនអើយធំហ៎ កាឡាប៉ុណ្ណា ណកធំហ៎ឯងឡើងផុយអស់ណាអញ្ចឹងវាវាយូរហើយអញ្ចឹងនេះនេះនេះកតុយនៅនេះនេះបងកតុយនេះនេះបងកតុយអូធំហ៎ដឹងពួយគេណោះស្គាល់ទេពូស្គាល់ពួយ អត់មើលចឹងអត់ស្គាល់ វាសក់ឲ្យបាក់មើលណា ប្រហែលជាសង្សឿ សង្សឿណាសង្សឿមិនអីខ្លាចតែមិនមែនសង្សឿអូធំមកបងអូនអើយនេះអីកាឡាខាងក្រោមពោះវាសកាក្រោមនេះខាងលើនេះអូធំហ៎ នេះវាសក់យូរដែរ សក់យូរហើយឡើងផុយហ្នឹង បើវាថ្មីវានៅវែង បាទ វែងហ្នឹងវាមើលទៅវានៅសុនសុនណា បាទបាទនេះផុយហើយ សកាសកាវាសង្សឿ កាលនៅក្មេងៗឃើញសំណក់ចេះអឺបានអាថ្មីថ្មីហ៎យកទៅជ្រក់ដីខ្សាច់មើលកាឡា ដូច ដូច ថយវានៅទាំងវានៅទាំងក្បាលទាំងអីមើលឃើញអាចអាចមើលវាដឹងមុខវាអាចមើលមកវាដឹង តែនេះផុយហើយ នេះវាអាច យូរហើយ តាំងពី ហើយនៅមកក្នុងក្នុងហ្នឹងទៅណាទេ វានៅប្រហែលជានៅក្នុងជួនកាលអាចនៅក្រោមលូក្រោមអី ហ្នឹងហើយយើងមើលមិនឃើញ យើងគេវាផ្អើល យប់ទៅបានវាចេញទៅ វាសងគេច្រើននៅ វានៅព្រៃទេក៏យើងបាក់បាក់មករកវាទេ បាទចង់ជឿបើវាអត់ចំណៃវាវាអត់យកទៅរកចំណៃវាអត់សូវនៅទេបាទវាអត់ចំណៃអត់កដោអត់អី វាងាយនៅទេ បាទវាអាចចេញទៅបាក់ កន្លែងព្រៃក្រោយឃ្លាំងតំណក់ប៉ុណ្ណាណីអីបើអ្នកអត់សូវស្គាល់អីឃើញរត់បាសតអត់តែបើវានៅ ចាស់វាអត់នៅកន្លែងហ្នឹងវាថាថ្មីវាទៅសក់ហ្នឹងអាច បាទ ជាជាង បើស្អាឃើញវាប៉ះអ្នកខ្លាចអ្នកខ្លាចឃើញវាអីរត់ហ្នឹងដូចខ្ញុំអីហ្នឹង នៅពី អត់សូវស្គាល់ពោះផងឃើញចេះប៉ះមួយស្មើមួយវាអីដឹងធ្វើម៉េចទេ បាទក្បាលខ្លីខ្លីអានោះនឹងកាយហ្នឹងថាពួកក្បាលទៅ ណាបងប្អូនវីដេអូមានប៉ុណ្្នឹងឯងបាយបាយអរគុណច្រើន ខែជារបស់មានមួយ